សួស្តីអ្នកទាំងអស់គ្នាខ្ញុំគឺខៀវយុនជីថ្ងៃនេះខ្ញុំនៅបង្ហាញអ្នកទាំងអស់គ្នាអំពីវិធីនៃការលុបអាខោនអ៊ីនស្តាក្រាមចោលអញ្ចឹងអ្នកទាំងអស់គ្នាដឹងទេថាអាខោនអ៊ីនស្តាក្រាមគឺបើសិនជាយើងមិនត្រូវការវាយើងមិនចាំបាច់ទុកវានៅក្នុងសូសវិបត្តិនឹងទេវាធ្វើឲ្យយើងមានអារម្មណ៍ថាទើសទាល់អញ្ចឹងអ្នកទាំងអស់គ្នាក៏ជាចង់ដឹងថាវិធីនៃការ ពេលនោះអាខោន Instagram របស់លោកអ្នកនឹងត្រូវបានលុបចោលជាស្ថាពរ